لا لا خلاص. لا لا خلاص خلاص. طيب كوي كوي اجلس اجلس. لا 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 خلاص. لا لا شيخ. لا لا أنا كرابنا. يلا أبي توكابنا. يلا. بسم الله الرحمن الرحيم. الحمد لله والصلاة والسلام على رسول الله وعلى آله وصحبه أجمعين. أما بعد. Pemu Islam Citi Kurorapan. Assalamualaikum warahmatullahi wabarakatuh. Insyaallah nak nak jumpa ni dah kelan sum ta bak serai neng dak serang mirin mui jumnuan ceng yang pi mirin ti hok sebayar wah yang insyaallah yang je ban rin kalang mok tak tong tu neng mirin ti hok sebay ni ku cang menghang yang pi ការធ្វើតាមបំពេញនៅកិច្ចសន្យារបស់យើងចំពោះអល់ឡោះស៊ុបហានាហូវតាឡានៅពេលដែលយើងបានយល់ព្រមទទួលស្គាល់ធ្វើតាមកិច្ចសន្យារបស់អល់ឡោះស៊ុបហានាហូវតាឡានៅក្នុងការប្រតិបត្តិរាល់អាម៉ាល់អ៊ីបាដាតយើងត្រូវតែធ្វើតាមយើងមិនត្រូវក្បត់នៅកិច្ចសន្យារបស់យើងចំពោះរបស់អល់ឡោះស៊ុបហានាហូវតាឡានោះទេយ៉ាហើយក៏ដូចជាកិច្ចសន្យាដែលយើងបានចុះកិច្ចសន្យាជាមួយនឹងមខ្លូកក៏ដូចនោះដែរក៏ច្បាប់សាសនាអ៊ីស្លាមប្រើឲ្យយើងទាំងអស់គ្នាបំពេញតាមកិច្ចសន្យាអញ្ចឹងវលអ៊ូហ៊ូដអលអ៊ូហ៊ូដ يعني អាមទូទៅទាំងអស់មិនថាឡើយកិច្ចសន្យារបស់យើងជាមួយនឹងអល់ឡោះស៊ុបហានាហូវតាឡានៅក្នុងការធ្វើអាម៉ាល់អ៊ីបាដាតឬក៏យើងបានដាក់សន្យាថាយើងនឹងធ្វើណាហ្សរណាថាយើងនៀតធ្វើអ្វីមួយហើយនោះចូលយើងបំពេញបំពេញតាមយ៉ាងឡោះស្នាហានដមកអូនទៅក្រៅទៀតយ៉ាអាចទៅទៅមកទៅកន្លងទៅទៅប៉ះជាងឡាយកន្លងនេះហានដបាទទៅចុចកុំព្យូទ័រអល់ឡោះស្តាយ៉ាអញ្ចឹងនៅក្នុងបែបនេះដែរនៅក្នុងវគ្គនេះដែរគឺសូមបកស្រង់នៅមេរៀនខ្លះខ្លះចេញអំពីអាយ៉ាត់ដែលឈីរ៉ាហ៊ីមហូឡោះបានលើកយកនៅក្នុងបែបទី63ហើយនឹងហាឌីសរបស់នប៊ីយូមហាម៉ាត់សូឡាមដែលរាយការដោយអានបូរ៉ៃដះរ៉ាឌីឡឡោះអានហ៊ូយ៉ាអញ្ចឹងមេរៀនទី1ដែលយើងដកស្រង់ចេញអំពីមេរៀនទី63នេះដែរគឺអលម៉ាសអឡះអ៊ូឡាយុខាត់មីនអលអាយាតាហ្រីមណាក់ឌុលអ៊ូហ៊ូអញ្ចឹងនៅក្នុងអាយ៉ាត់ដែលអល់ឡោះស៊ុបហានវតាឡាបានមានបន្ទូលថាوأوفوا بعهد الله إذا عاهدتم ولا تنقضوا الأيمان بعد توكيدها គឺជាដលីលផាសតាងបង្ហាញថាការណកឌុលអ៊ូហ៊ូដការក្បត់នូវកិច្ចសន្យាគឺជាប្រការហារ៉ាមណាការណកឌុលអ៊ូហ៊ូដការក្បត់នូវកិច្ចសន្យាក្បត់នឹងកិច្ចព្រមព្រៀងដែលយើងបានធ្វើកិច្ចសន្យាហើយនោះគឺជាប្រការដែលហារ៉ាមណាតាហ្រីមណាក់ឌុលអ៊ូហ៊ូដយ៉ាអញ្ចឹងអលអ៊ូហ៊ូដគឺយ៉ាកិច្ចសន្យាឡៃនេះគឺកិច្ចសន្យាទូទៅណាតាស្មុលអលអ៊ូហ៊ូដអលឡាទីបៃណាលអាប់វ៉ាបៃណារ៉ាប់ពីកិច្ចសន្យារវាងខ្ញុំរបស់អល់ឡោះនឹងម្ចាស់របស់គេនឹងអល់ឡោះស៊ុបហានាហូវតាឡាយើងបានសន្យាយើងបានទទួលស្គាល់ជាមួយនឹងអល់ឡោះស៊ុបហានាហូវតាឡាថាយើងបំពេញរាល់កាតព្វកិច្ចដែលអល់ឡោះស៊ុបហានាហូវតាបានបង្កប់ប្រាគឺយើងត្រូវតែបំពេញតាកិច្ចសន្យាយើងណាហ្សរនៀតប្រាថ្នាចង់ធ្វើអ្វីមួយណាគឺយើងត្រូវតែបំពេញ
tetam kech sanya no na ha wa aufu bi ahdillah iza ahadtum na jo pu ne korup kech sanya robah Allah tra de tver tam na kech sanya na hai Allah subhanahu wa taala ham khot mun ao jeung tver khos nou kech sanya no te wala tangqudul aiman hai cho pu ne kom kbot piak sbot tieng lai o njeung tieng os ni vi chong al uhud allati baina ar ra'i war ra'iyya ke ha kech ka kech prom prieng rovieng ke ha tha me dak nom hai nang rieh jeung chea pachean rieh ta ha robos jeung jeung trœu bompeing tu nati avai khla knong niam jeung chea chea pachean rieh nè អោនេះគឺជាអហូតមួយដែលយើងត្រូវតែបំពេញដូចនោះដែរណាអោអលអហូតអលទីបៃណលមូស្លីមីនវលគូហ្វារនោះទីនោះគឺមានកិច្ចព្រមព្រៀងណាយ៉ាជាតទៅលេងក្រៅគាត់នៅទីនោះគឺមានកិច្ចព្រមព្រៀងរវាងអ្នកអ៊ីស្លាមនិងគូហ្វារនិងមិនមែនអ្នកអ៊ីស្លាមក៏ត្រូវតែបំពេញទៅតាមកិច្ចព្រមព្រៀងនោះដែរអលអ៊ូដអលទីបៃណលមូស្លីមីនបាឌហុមអាបាឌយ៉ាជីបអលវហ្វាប៊ីហាកិច្ចព្រមព្រៀងកិច្ចសន្យាដែលយើងបានចុះកិច្ចសន្យាក្នុងប្រការអ្វីមួយរវាងអ្នកអ៊ីស្លាមនិងអ្នកអ៊ីស្លាមណាគឺវ៉ាជិបចាំបាច់ត្រូវយើងទាំងអស់គ្នាអលវ៉ាហ្វាប៊ីហាត្រូវតែបំពេញតាមកិច្ចសន្យានោះដែរណាវ៉ាយ៉ះរមណកឌូហាប៊ីឌូនីសបាប់សហីហប៊ីឌូនីសបាប៊ីនសហីហអញ្ចឹងហារ៉ាមណាมันអាចយើងទៅក្បត់នៅកិច្ចសន្យាដោយគ្មានហេតុផលត្រឹមត្រូវនោះទេនេះគឺជាបន្ទូររបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាដែលយើងដកស្រង់នៅក្នុងបន្ទូររបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានមានបន្ទូរថានៅក្នុងសូរ៉ាអាន-នហ្លវ៉ាអូហ្វូប៊ីអហ្ឌីឡាហ៊ីអ៊ីザអាហ៉ាតុមវ៉ាឡាតង់កូឌុលអៃម៉ានបាឌតូគីឌីហាអមសអាឡាអលមសអាឡាអាសានីយ៉ាមីរៀនមសអាឡាទី2ដែលយើងដកស្រង់ចេញអំពីចម្ពោះទី63នោះដែរគឺអណតកវីនយូយូសវសរាយាវលវលហ្សវលជីហាតមិនសលាហ៊ីយ៉ាទីអលអ៊ីម៉ាមពិតប្រាកដណាស់ការបង្កើតឲ្យមានជាទាហាននិងកងទ័ពនៅក្នុងការអលជីហាតហ្វីសាប៊ីលឡាវាគឺជាទូនីតិរបស់ថ្នាក់ដឹកនាំមានសលាហ៊ីយ៉ាតអ្នកដឹកនាំលើលើនេះទៀតតើក្រាមតើក្រាមទីពីទៅកាត់បើលេងមកគោយ៉ាأستغفر الله سمع عفا من تلك كا تاين تان تون تي ربه بقول نعم ويؤمر الأمراء عليها تلك كا تاين تان تون تي ريكا مقدم ناين وي موي نخنون ជួកងតបដើម្បីរៀបចំដឹកនាំនៅក្នុងសមរភូមិ feasibility នេះវាគឺជាមិនសលាហ៊ីយ៉ាទិលអ៊ីម៉ាមមានវាគឺជាភារកិច្ចរបស់ថ្នាក់ដឹកនាំតែប៉ុណ្ណោះនេះណាកើតណាំដោយដែលនប៊ី sallallahu alaihi wasallam គឺជាថ្នាក់ដឹកនាំអញ្ចឹងនប៊ី sallallahu alaihi wasallam ជាអ្នកតែងតាំងអ្នកណាម្នាក់ធ្វើជាអាមីរតែងតាំងអ្នកណាម្នាក់ធ្វើជាគេហៅថាដឹកនាំតបឬក៏ទទួលបន្ទុកអ្វីមួយគឺមានន័យថាណាប៊ីសល្លោះអាលីវ៉ាសាឡាំគឺជាអ្នកដែលតែងតាំងគឺជាអ្នកដែល
tay tăng nốt tu nốt tì tặng hà nội chứng miền đây tha miền riêng đại dương đỏ sáng trên ông pi miền riêng ấy cứ ở dương châu tha mê được nón này thân nặng được nón cứ miền sệt miền tu nốt tì nó không ca tay tăng nè đó là tu nốt tì rồi có đầm này tới chúng phụ nhận đại nơi cầu awat rabake ha chứ hay ban nabi sallallahu alaihi wasallam wa yu'ammir al umara alaiha wa yusihim hay nabi dan nabi sallallahu alaihi wasallam ban taing tang bdal tu nati damnaing au nana mane ke nabi sallallahu alaihi wasallam ausahu bitaqwallah dai padam oi puk ke kaot khlai te chupu allah subhanahu wa ta'ala damai oi ke đó sai rồi bao nhiêu ha, nét đại nô cầu bồng cọp bao kí, hai đầm bay ở kí dốc chết tụ đạn, nô nong chui sum rùa rồi phiền cái chở bao, rồi bao bụng kí, vậy. وأنه لا يجوز لأحد من الناس أن يغزو أو يقاتل أو يجمع جماعة في وسط ولاية الإمام ويأمر وينهى بدون إذن imam al-muslimin mceng ka al-jihad fi sabilillah ka chembang no khong fi sabilillah ke men haros men trou ban anunyat oi na na mane phsei ampi thana dak nom teu bongkaet che jamaah che krom che pak che puok muoy dambei teu jihad fi sabilillah doy khmien ka anunyat ampi thana dak nom no te ne mceng teng os ni يعتبر من الاعتداء على صلاحيات الإمام ومن الفوضى في الإسلام. نجيب بسنتي نخنون بتيه إسلام. نخنون بتيه موي دا من مي دك نوم كيجين ترى سناب بنقاب تام ولي الأمر مي دك نوم. نجيب أنا هاي تر بنقاد كرم بقبو. نخنون ناي موي دا باي تر تاسو في سبيل الله. Đói khuyên ca ạ đồ nha, đói khuyên ca ị dân bì imam al-muslimin bì thân ạ đất nôm rồi bò Islam tế nu chân tức ơn hế kì chặt tục tha viết kì chi ca ịp tí đỡ ca bòm piên ca gió lâm tư lư tu nê ti rồi bò mê đất nôm chân tức ơn hế vân nôm ở thư lẽ tục nông pra ca phâu bò anh à thư vật tay chân là chol nông nông sơ sơn Islam ដូច្នេះហើយសាសនាអ៊ីស្លាមគឺជំរុញឲ្យយើងទាំងអស់គ្នាអនុវត្តតាមរាល់បទបញ្ជាតអាត់តាមមេដឹកនាំដារ៉ាប់ណាពួកគេប្រើឲ្យយើងធ្វើនៅប្រការល្អដែលមិនខុសនឹងច្បាប់របស់អល់ឡោះស៊ុបហានាហ៊ូវតាឡាយ៉ាហើយនៅក្នុងមេរៀនتبي المسألة الثانية دليل على أن الجهاد في الإسلام شرع من أجل إعلاء كلمة الله ونشر الإسلام والقضاء على الكفر والشرك نعم نجمع من الجهاد دال سسنا الإسلام أن نجمع موك نمين شباب الجهاد في سبيل الله نكي نمبي سبسين أقوم الإسلام نمبي بمولية لدمكان نو كلمة أقوم رب الله سبحانه وتعالى នឹងបំបត្តិនៅប្រការឈីរិកនឹងប្រការគូហ្វូរយ៉ាដែលផ្សាណាប៊ីសលឡោះអាលីយូសាឡាំបានប្រាប់ថាកទីលូមិនកាហ្វរ៉ាប៊ីឡាយ៉ាអញ្ចឹងដើម្បីគូបំណងគឺដើម្បីឲ្យពួកគេទទួលយកនៅឧកមអ៊ីស្លាមយ៉ាតែមិនមែនគឺដើម្បីពង្រីកនៅអំណាចឬក៏មិនបីយកទ្រព្យសម្បត្តិអ្នកដន្តីឬក៏មិនមែនគូបំឡងដើម្បីយកគេឈ្មោះអ្វីនោះទេគឺដើម្បីឲ្យពួកគេទទួលយកនៅឧកមរស្អាតស្អំរបស់អល់ឡោះស៊ុបហានវតាឡាហើយនៅពេលដែលពួកគេបានចូលក្នុងឧកមរបស់អល់ឡោះស៊ុបហានវតាឡាគឺមានន័យថាយើងបានរំដោះជួយឲ្យពួកគេរួចផុតអំពីនរករបស់អល់ឡោះស៊ុបហានហូវតាឡាយ៉ាអល់មសាឡារ៉ាប៊ីអាមេរៀនដែលយើងដកស្រង់ចេញអំពីហាឌីសខាងលើបាញ់វិញគឺដលីលុនអាឡាតាហរីម
قتل من لا يقاتل من الكفار كالطفل الوليد دوجي نبي صلى الله عليه وسلم بان بجيتا ولا لا تقتلوا وليدا نجي نو خنو جمبان في سبيل الله كي نبي صلى الله عليه وسلم بان دا تشين نو چباب هام كوات نا من اوي سملاب تو چوبو كوما نا ستري منوح چاه الشيخ الكبير الهرم نبي كو نبو نو خنو سوامع نا هاي نن អ្នក ដែល មិន មាន វា ហៅ ថា កម្លាំង តស៊ូ នៅ ក្នុង ហ្វី ហ្វី សាប៊ីលឡាហ ណា អំពី អ្នក អត់ សោ នេះ ទេ គឺ សាសនា អ៊ីស្លាម ត្រូវ បាន ហាម ឃាត់ ទៅ លើ ប្រការ ទាំង អស់ នេះ អញ្ចឹង គឺ ជា ច្បាប់ របស់ សាសនា អ៊ីស្លាម បាន ហាម ឃាត់ ទៅ ចំពោះ អ្នក ដែល ទៅ ចំបាំង ហ្វី សាប៊ីលឡាហ គឺ ពួក គេ មាន ន័យ ថា ហារ៉ាម ចំពោះ ពួក គេ فباب تجمبو بندا الضعفاء نتون ساي أم بي بندا ستري منوجة كمين كوما تقولي كجى بركة دال حرام من آج ين تو بمبين تو ل شباب دي بان لاي المسألة نحن نرد على السابعة شباب سنة الإسلام كبان دع مشروعية أخذ الجزية ممن أبى أن يقبل الإسلام وبذ الجزية نجمع ده شباب سنة الإسلام نبي دال نزوم أيه نبي دال من جوك شيء جم ده تل برتيه ركض نبنا موي نت نو تينو đang làm bên trên đại can sơn đại sám thế khi phụ kia mình sực chưa rồi nó không thật ca nó biết đã cột cong đòi Islam mình đây thà nét đang làm bên Islam khi quạt mình sực chưa rồi quạt tổ châu can sơn đại sám hay quạt ruộng nơi chùa mui mẹ đồng loạt Islam đòi mình sực sợi phèp sực bình lĩnh rồi có quạt thật nội lực sơn nào bỏ quạt bàn tay quạt tay tại bang Georgia mình đây là bang thay cà phê, đâm bay cà phê là sự vật thể của bọc quạt, ai quạt miền sứt sợi phe, nóc nòng cà rú nâu, nóc nòng bật tì Islam, nhở. Chừng nick kia chỉ miền mùi chấm nuôi này riêng đọt sang chén nóc nòng bắp tí học sơn mùi. Hai nóc nòng nó đã masala trong cày, inshallah, cứ فيه دليل على أن الذنوب تختلف. نخلون حدث ثان لر نجيب مريم ماك كيجي فاتا مهان ثان لر تينو بجت ثا بندا دوسا الذنو باب كام نكى بجت ثا مين كمبر كخخني باب كام كلا يأوي شمو ثا من الكبائر كي باب كام دثوم هاي បាបកម្មខ្លះគឺគេឲ្យឈ្មោះថាឌូសាដែរក៏ប៉ុន្តែឌូសាទូចឹងមានន័យថាប្រភេទនៃឌូសានៃបាបកម្មនោះគឺខុសៗគ្នាវាមានបាបកម្មធំវាមានបាបកម្មតូចណាដូចដែលហាឌីសនប៊ីសល្លឡោះអាឡៃហិសសាឡាំបានបញ្ជាក់នៅក្នុងហាឌីសជាច្រើនថាហាឌីសដែលអល់ឡោះស៊ុបហានាហូវតាឡាបានបញ្ជាក់ថាអល់ឡោះស៊ុបហានាឡាអត់និយាយទៅកាន់ពួកគេណាអល់ឡោះស៊ុបហានាឡាដាក់លក្ខណៈអល់ឡោះខឹងអញ្ចឹងប្រភេទឌូសាទាំងអស់នេះ គឺជាប្រភេទដែលគេឲ្យឈ្មោះថាមានកបអ៊ីរិសឌូនូមានន័យថាយើងស្ថិតនៅក្នុងបាបកម្មធំណាអូវាអ៊ីន កាណ អល់គុល្លុ ហារ៉ាមាន ណាជាទូបីថាប្រការនោះវាជាប្រការហារ៉ាមណាក៏ប៉ុន្តែ ولكن الذنوب تتفاوت ប្រការ ហារ៉ាម តែ មួយ ប៉ុន្តែ បាបកម្ម របស់ វា បើនិយាយ អំពី ឌូសា គឺ ខុសៗ គ្នា វា មាន ប្រភេទនៃប្រការហារ៉ាមខ្លះឌូសាទូចប្រភេទនៃប្រការហារ៉ាមខ្លះវាជាឌូសាធំអញ្ចឹងមានន័យថានៅក្នុងអតិកតអាហ្លុសសុនណាទីវលជាម៉ាអ៍គឺបែងចែកអ៊ឌ្ឌុនូបវាមានឌូសាហ្នឹងថាបាបកម្មធំនិងបាបកម្មតូចយោអូវរតិកាតអខហ្វអ៊ឌ្ឌុនូបអស្ហលមិនអតិកតអ៍វ៉ាមីហា អញ្ចឹងគេដឹងហើយថា
ការនៅពេលដែលយើងជួបប្រទះនៅបញ្ហាណាមួយដែលហៅថាវាគិតមិនផុតអំពីការធ្លាក់ទៅលើប្រការហារ៉ាមនោះអញ្ចឹងឲ្យយើងយកប្រការហារ៉ាមមកថាប្រការទូចមែនណាយកดุษาแม้แต่ดุษานะก็มันแต่ดุษาตุจมันอิรติกับอัคฟุดุนุบอัสฮัลมินอิรติกับอัลวะมุฮานะเจ้าบอกที่ประการมวยได้ยังไงจิตจีบันเห็นไหมอ๋อจริงจริงเอาโยดุษาดุษาสราดุษาตุจที่ละอประสาทจียังตัวประพฤติในดุษาธรรมเนี่ยអញ្ចឹងអ្វីដែលមេរៀនដែលយើងដកស្រង់ចេញអំពីមេរៀនទី60នេះគឺរៀនច្រើនក៏ប៉ុន្តែលំសុំសង្ខេបតែប៉ុណ្្នេះសិន هذا وبالله التوفيق والهدايه والسلام عليكم ورحمه الله وبركاته سبحانك اللهم وبحمدك اشهد ان لا اله الا انت استغفرك واتوب اليك